ជាច្រើនរូបទៀតចូលរួមក្នុងសិក្ខាសាលានេះលោកអ្នកនឹងទទួលបានឱកាសនិងអត្ថប្រយោជន៍
ប្រសូតមកបាន 7 ឆ្នាំក៏សូមមេត្តាបួស
ពីកំពីប្រតិបត្តិលេខ 52 ទំព័រ 34 បន្ទាត់ទី 11